ីក៏បានសម្ដែងតាក់ទងអំពីមូលហេតុទី1សាសនាទី2សាចរប្រវត្តិទី3ក៏សម្ដែងយ៉ាងស្អាតដល់ប្រពន្ធម្ចាស់ធម៌ប្រជុំវងពែរួនថ្មីមូលហេតុដល់ប្រកាសបានឲ្យដល់ខ្ញុំកណ្ដាលអាទិត្យតែមានអ្វីបន្ថែមបន្ថយក៏អរិទ្ធិយានិពន្ធប្រពន្ធម្ចាស់អង្គទី4ដែលត្រូវជាគ្រូសហសតពងនវរពោធិកពីសាគូដល់តំបាសម្ដែងព្រមសាព្រះផងតែតន្តំពីផងដែលរសាលោកផងដែលរសាលោកនោះយ៉ាងម៉េចផងរសាលោកនោះចំពោះតែលោកសំទេឬឬក៏ដល់ពុតផងរសាតែយ៉ាងណាទីមុនប្រពន្ធម្ចាស់សម្ដែងដោយព្រមសានៃបទផងនេះអត្ថាធិប្បាយព្រឹងសរសើរបំភ្លឺយ៉ាងណាហើយយាយតាញាតិញោមពុទ្ធបរិស័ទបានស្ដាប់បានយល់ផងសូមរតនានិមន្តសូមអនុមោទនានិមន្តមកបសាទរយតាមនរតតាមសមាសម្ពុទ្ធស័កនិមន្តបសាទរយតាមនរតតាមសមាសម្ពុទ្ធស័កនិមន្តបសាទរយតាមអរហតោសម្មាសម្ពុទ្ធស័ក្តិនាមធម៌រតនប្រយ័ត្នស័ក្តិវណ្ណទេមិខ្ញុំប្រកាន់ណាសូមនមស្ការគោរពបច្ច័យនៃព្រះតេរៈតរស្ពេគោរពចាប់ឡាគោរពពីខ្ញុំប្រកាន់ណាមិសូមនមស្ការគោរពប្រធានប្រតិភិទាំងអង្គដែលមានព្រះវត្តមានក្នុងពេលនេះដោយស្ដេចដឹកឡានគ្រប់អភិខ្ញុំប្រកាសណានៅសូមចម្រើនពរដល់ញាតិញោមប្រជាពុទ្ធបរិស័ទនៃយើងដែលបានអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យបញ្ចប់ខណ្ឌសីមានៃអារាមថាអវិវរពុទ្ធីរសាធារណៈយើងហើយខ្ញុំប្រកាសណាអាភិយដែលបានលើអរគុណតេជាពិចារណាការអវត្តតេសម្រាប់លោកនិយាយថាលោកហើយខ្លះអត់ខ្លះបាទមិនមិនអត់ទេហើយនៅចំណងបាទទូលោកដាក់ទុកដាក់ចំពោះជីវិតទ្រង់ហើយមិនដែលទេដល់បាត់មួយព្រេទេយកចូលពុទ្ធបោសនេះហើយជាដែលកំពុងតែខ្ញុំប្រកាសថាមានកិត្តិយសបានសម្ដែងក្រេត11ជាពិសេសក៏បានសម្ដែងជាមួយនឹងលោកម្ចាស់គ្រូវិជាធម្មកថាតាល្បី3នៅក្នុងខេត្តសុខចាំងនេះយើងហើយឆ្នាំថាក្នុងឱកាសនេះដែរការសម្ដែងរបស់ទេសនាក្នុងប្រកាសណាបានទៅដល់នាទីនេះក៏បានដល់នាទីទេហើយខ្ញុំប្រកាសណាសម្ដែងត្រួតត្រួតត្រៃត្រៃដោយសង្ខេបស្របទៅតាមនៃថាពេលវេលាឥឡូវដល់ប្រធានបទដែលខ្ញុំប្រកាសណាទៅសម្ដែងអំពីលោកកបលធម៌លោកកបលធម៌គឺធម៌ដែលរសារលោក
ឬថាផលដែលគ្រប់គ្រងសត្វលោកទាំងឡាយមានតែពីរយ៉ាងដែលខ្ញុំប្រកាសទីមួយហៅថានិរិទ្ធសេចក្តីខ្មាស់បាទសេចក្តីខ្មាស់បាទក្នុងទីនេះបានសេចក្តីថាយើងខ្មាស់នៅសេចក្តីអក្រក់យើងខ្មាស់នៅអំពើដល់ល្មមយើងខ្មាស់នៅអំពើមិនល្អណាការណាប្រយើងខ្មាស់នៅសេចក្តីអក្រក់ខ្មាស់នៅសេចក្តីល្អពិតប្រាកដយើងនឹងបំពេញនៅសេចក្តីល្អហើយសេចក្តីខ្មាស់ក្នុងទីនេះមិនមែនយើងខ្មាស់គ្នាឯងទៅវិញទៅមកទេមិនមែនជាខ្មាស់មនុស្សដូចគ្នាជាខ្មាស់គ្នាទៅវិញទៅមកអត់ទេគឺយើងខ្មាស់តែទីអំពីចិត្តរបស់យើងណាតែទីពីចិត្តរបស់យើងព្រះដូចជាមនុស្សដែលពេញវិញក្រមងពេញវិញក្លាំងចឹងណាខ្មាស់ចឹងអ្នកនៅពុទ្ធបោសណាបាទទី2ជាហៅថាគុណតបៈសេចក្តីក្រែងក្រាបាសេចក្តីក្រែងក្រាបានេះគឺយើងក្រែងពីខ្លាចថាយើងប្រព្រឹត្តអំពើអាក្រក់ណាបើយើងមានសេចក្តីក្រែងនិងសេចក្តីខ្លាចដូច្នេះយើងមិនហ៊ានប្រព្រឹត្តឲ្យកន្លងនៅសេចក្តីល្អទេណាកន្លងសេចក្តីល្អទេព្រៀបដូចជាគុកអមាដូចជាយើងមានបំថ្មចិត្តបំថ្មយើងដឹកអរិយតោណាដឹកអរិយតោណាណាបើសិនណាយើងតបាក់វាប្រហែលជាវារលាក់ដៃណារលាក់ដៃហើយដូច្នេះយើងអត់មានបាក់ទេយើងក្រែងណាក់ដោខ្លាចរលាក់ដៃរបស់យើងយើងអត់មានបាក់ទេកាលណាក៏យើងបាក់ក៏ដែរបាទយើងយើងក្រែងយើងខ្លាចក្នុងចិត្តរបស់យើងយើងអត់មានបាក់យើងត្រូវតែវេទជិណាវេទជិចាំតែវិញ្ញាណយើងពុកបោះបំពេញនៅសេចក្តីថាពុកចឹងដែរយើងត្រូវតែក្រែងត្រូវតែខ្លាចនៅក្នុងពុកបាក់ណាពុកបាក់មកអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ក៏សម្ដែងមកថាបាក់នឹងឯងជាអំពើដាក់ដល់តែអំពើយើងទៅវាចាក់ជីណាវាចាក់ជីហើយដូចនេះការណាក៏យើងវាចាក់នៅអំពើបានពិតប្រាកដមានក្នុងពុទ្ធបរិស័ទយើងត្រូវខិតខំបំពេញនិព្វានកុសលណាបំពេញកុសលទូយ៉ាងវិធានរបស់មហាសាលនៃគាត់វិញ្ញាណចិត្តយកញោមច្រើនយ៉ាងនេះមកពីញាតញោមតម្លៃខ្លាំងតាមណាយើងខ្លាចតាយើងក្រែងបាទតើយើងមកស្ដាប់ផងអំពីបិណ្ឌសោះណាបើយើងមិនខ្លាចបាទណាមិនក្រែងខ្លាចបាទទេគេតាមក្នុងយើងមិនអញ្ជើញមកស្ដាប់ប្រខោមិនអញ្ជើញមកបិណ្ឌចប់ថាដល់សមាមិនអញ្ជើញមកអំពីចិត្តរបស់សោះក្នុងកម្មវិធីនេះទេណាអាស្រ័យទៅយើងបានខ្លាចបាទបានក្រែងខ្លាចបាទតើយើងមកអំពីបិណ្ឌសោះហើយបំពេញបណ្ឌិតសាននេះជាហេតុមួយនាំឲ្យមានលោកពុទ្ធអស័កយើងតាមលោកសេចក្តីសត្វសោកអនុមោទនេះនិងកថាណាអសត្វដល់ផលរបស់សេចក្តីតែប៉ុណ្ណេះថាមានការបខាសុំព្រះអរហន្តេហើយយកបំពេញសុំអនុមោទនេះសាធុសាធុសាធុហើយមានពុទ្ធប្រសើរដល់
សំឡេងមហាសាស្ត្រធ្វើឲ្យមេត្តាដាក់ហើយចង់ស្ដាប់ទៀតក៏ប៉ុន្តែគួរឲ្យព្រៀងពេលវេលាព្រៃមិនអាចប្រគល់ម្ចាស់ទី3នឹងសតីឬក៏ទី4នឹងសតីតទៅទៀតតាមឥឡូវខ្ញុំកណ្ដាលបានស្ដាប់ហើយទៅបីព្រះអង្គពេលលៀបលមោក៏ប៉ុន្តែសំឡេងគួរឲ្យប្រគួនប្រអៅសូមឲ្យតែសត្វម្ចាស់ម្សៅនៅខាងលើនោះក៏ចូលចិត្តស្ដាប់ដែរអង្គការយេតាក្នុងមហាសាលីទេឥឡូវព្រះពុទ្ធម្ចាស់អង្គទី4ក៏ចូលខ្លួនសម្ដែងព្រោះដោយជាយេតាញាតិញោមចាស់ពេកក៏ចូលចិត្តស្ដាប់ខ្ញុំកណាជាអង្គមកវិធីកមិនហ៊ានខានហើយមិនហ៊ានប្រយ័ត្នបានបរិវត្តយាយឲ្យវេខាក៏ត្រឡប់មកព្រះពុទ្ធម្ចាស់ដែលទី5វិញដែលកំពុងតែកូនសម្មាសម័យខាងមិនដឹងកាលបានដល់វេខ្ញុំកណ្ដាលឥឡូវព្រះពុទ្ធម្ចាស់ផងកលេសមើលយេតានិមន្តមកអំពីវត្តនរកាដែលញាតិញោមពុទ្ធបរិស័ទយេតាចំណាំឲ្យច្បាស់ថាព្រះពុទ្ធម្ចាស់ផងខាងស្ដាប់តែខ្ញុំកណ្ដាលតែជួយវិញប្រវេទាណាញាតិញោមគាត់បរិស័ទក៏ទន្ទឹងរង់ចាំខ្ញុំកថាអាភិបក៏មិនស្ថិតណានិវត្តមកពុទ្ធម្ចាស់ខាងស្វែងក៏និវត្តមកពុទ្ធម្ចាស់ខាងស្ដាំណាទី5សម្ដែងប្រពន្ធម្ចាស់វត្តពោធិកពីសាគរដល់ដល់សម្ដែងតែប៉ុន7ខរសាលោកណាមានទីភេទនឹងអបតាសក្តីតាខ្លាបានក្រែងបានថាធ្វើយេតាជួយកិត្តតរោចំសាប្រពន្ធម្ចាស់ទី5ទៀតឥឡូវតនិមន្តប្រតិញ្ញពុនកងនៅវត្តភ្នរការទួលនទីជាប្រចាំអតិការព្រះអង្គសម្ដែងប្រធានវត្តចាប់តាំងអំពីវត្តពោជាទីតាំងនៃការបង្កើតមនុស្សព្រោះថាយើងធ្វើមនុស្សត្រូវមានវត្តពោឥឡូវបាននិមន្តព្រះពុទ្ធម្ចាស់ណានិមន្តសម្ដែងចាប់តាំងអំពីវត្តពោជាទីតាំងនៃការបង្កើតវត្តយ៉ាងណានិមន្តព្រះពុទ្ធម្ចាស់ក៏ហោសូរសៀងស្លៀងប្រវៀកាថាហើយសម្ដែងអោយេតាពុទ្ធបរិស័ទបានស្ដាប់ផងព្រោះតែយេតាខ្លះក៏ចង់ផងហើយតាសោបរតនានិមន្តសាធុបាធុយេតោបសសពុទ្ធយតោអរហតោសម្មាសម្ពុទ្ធសាយេតោបសសពុទ្ធយតោអរហតោសម្មាសម្ពុទ្ធសាណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធសាខ្ញុំប្រកាសថាសូមអរគុណថ្វាយបង្គំព្រះទូចាបីព្រះអរិយបុត្រដោយសេចក្តីគោរពបន្តមកគឺថាខ្ញុំប្រកាសថាក៏បានលើកឡើងសូសៀងរបស់ព្រះមហាទេស័ក្តិសួរដល់វត្ថុបាបញ្ញាកាត់បងអំពីបុណ្យទើបលោកអ្នកមានការជាព្រឹកតបរិស័ទ
្លាយចាក់ទុគុតែបានយើងថាវត្តពោសថារាមបានឆ្លងព្រះវិហារទៅថាគាត់បញ្ចប់ខាងសេមាហើយដូច្នេះទៅថាវត្ថុបញ្ញាដែលនាំទៅកាន់បុណ្យគឺថាវត្ថុអ្វីខ្លះឬក៏ទីថាថាទី1ពេកទី2ប្រាក់ទី2ទី3គឺសព្វអានបញ្ញាដែរណាបារោះបញ្ញាដោយថាថាមេប្រាក់ឬក៏សព្វដើម្បីទូជាសម្បត្តិប្រាក់ឬក៏ធ្វើវត្តក្នុងបុណ្យគឺថាក្នុងឱកាសបុណ្យនេះថាដែរព្រះមហាធិហើយសម្ដែងអំពីបញ្ញានេះគឺទី1មានបញ្ញាសេចក្ដីណាការដែលកាន់បញ្ញាអំពីការសមាធិសត្វក្នុងពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធគឺថាសិលជាបង្អែកហើយសិលរបស់ព្រះតាមធម្មតាគឺថាជាប្រកបឲ្យឬក៏ជាការប្រតិបត្តិឬជាការរបបបង្ការនៅអំពើបាបទាំងឡាយប្រមូលជួលមកហើយសិលគឺថាជាអ្វីណាសិលគឺថាជាផ្លូវនាំសត្វនឹងឲ្យថត់ទុកក្នុងវដ្តសង្សារហើយសិលគឺការរំសារមានតាមពីសិល5សិល8ឬក៏អតិថិការិយសិលសិលរបស់ពុទ្ធឬក៏ចលសិលមកពីថាសិលសិលបើថាយើងយកឲ្យស្រួលថាក្នុងអកុសលប្រកម្មដល់គឺក៏មានថាបើថាយើងថាជាពុទ្ធករស័ក្តិទាំងលោកទាំងនិកាក្នុងកម្មវិធីធ្វើវត្តទាំងមានការសុខໄວឬក៏ដល់ពេលផតឬក៏បាទអ្វីមួយក្នុងប្រព័ន្ធបាទថាចូលសមាធិសិទ្ធសិលថាដូចជាផ្លូវដឹកបាយស័កឲ្យកាត់ទីរបស់ទុកបបពីសិលទៅហើយបានស័កបានកាន់ទីលំពេលបាទហើយសិលនេះបានតាមប្រមាណតាមសារទៅពីបានរហូតដល់សុខាឬអាចបានអស់បានរបស់សិលហើយអង្គប្រមាណមានទីបានរហូតដល់ពុទ្ធាសិកាបាទហើយគឺសំដៅថា5គឺថាត្រូវរក្សាជាវិជ្ជាការបាទត្រូវរក្សាជាវិជ្ជាការចំពោះបុគ្គលសត្វសត្វគឺថាត្រូវតែមកផ្នែកវិជ្ជាការតែនេះតាមឲ្យឡោពុទ្ធាថាថាទូ5នេះគឺទូ8នេះចង់អង្គុយតែយើងលោក5អ្នកអង្គលឿនអ្នក8អ្នកក៏8អ្នកអង្គលឿនអ្នកបាទហើយនេះគឺថាក្នុងបបសិទ្ធិសិលនេះជាសិលបានមានអានសង្កត់បោះពីថាស័កដែលបានទៅកាន់អសួរបោះប្រសិទ្ធស័កនាំអត់កាត់ប្រសិទ្ធភូមិចាស់បោះក៏បោះពីសិលស័កបានទៅកាន់ទីរបស់ទុកបានព្រះពេលរបស់ស័កហើយនឹងហើយថាក្នុងកម្មវិធីអ្វីមួយថាយើងត្រូវតែរក្សាសិលបានគ្រប់គឺថាមួយចំនួនខ្លះ
្ាក់មួយចំនួនខ្លះគឺយេតាពុទ្ធបរិស័ទជំនួសការកំណែការនិយាយខុសបាទខ្ញុំនៅពេលនេះមិនដឹងថាគាត់ថាទទួលសិនតែការសិនទេបាទណាបាទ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 ណាបាទបាទហើយបើយើងគាត់ក្នុងវត្តសង្សារយើងកំណត់ថាពេលណាយើងទៅមកពីហៅថាការបន្ទាបណាបើដល់ពេលណាយើងស្លាប់ហើយបើយើងស្លាប់ទៅអត់មានសិលអត់មានសិលព្រោះគឺថាយើងចូលក្នុងអបាយភូមិតែពួនហើយអបាយភូមិតែពួនគឺថាមានការជាមានការដល់ស្លាប់ក៏មានតាំងពីការរហូតថាអាតាមខំអត់ធឹកក៏បានអត់សម្រេចអំពីវត្តនេះណាគឺថាយើងមានសិលយើងមិនអត់បានគាត់ថាទៅកាន់អបាយភូមិតែពួនហើយទីទីនេះថាអំពីតេរយៈការកាត់ពុនក៏មកពីការធ្វើទៀនទៅមកពីទៀនអាទៀនតែថាអោបាទតែថាអោព្រោះជាអាទៀនបណ្ដានិយាយរួមទៅនឹងពីថាថតអាទៀននិងអាវិសតេហើយបងមកទៀនបានដែរហើយថាទីតាព្រោះជាអង្គអាមាតុកាន់ទស្សនាសាសតែថតជាវិស័យអានោះអាថាថតទៀនការខកទៀនព្រះអង្គទៀនទាំងពួកបាទខកក្នុងខកព្រះអង្គទាំងពួកព្រះអង្គក្នុងខកព្រះអង្គទាំងអស់ទាំងពួកការរំលឹកទុកអស់ទៀតគឺថាព្រះអង្គទុកទាំងពួកដាក់អីទាំងនេះថាគឺជាទៀនវិសាមកដូចជាមានការបំពេញកុសលដាក់ក្នុងអាទិសីមាគឺជាមានបច្ច័យទីទួតតាមប្រកាន់ខន្ធារបស់ព្រះសម្មាសម្ពុទ្ធគឺថាមិនហាមផតបុគ្គលណាទាំងអស់គឺថាអោយទេអ្នកសភាគឺថាត្រង់ទៅបានទាំងអស់ហើយនេះថាបានតែណាញ៉ាហើយទៅការដែលកាត់ឡើងឡើងមកបកកាត់ទៅរាអតិថេវនាញ៉ាហេការនេះគឺជាក្នុងអាភូមិការគឺជាសុខអាវត្តនបសកាភវវេចម្រើនដល់កម្មដ្ឋានវិបស្សនានោះគឺជាឧបសគ្គហើយដូច្នេះគឺថាក្នុងកម្មវិធីអាបីបន្ទុកខណ្ឌសេវាអំពីវត្តអាពោសថាគឺថាជាវត្តអរិយតាបានព្រះជោគដល់ព្រះព្រះទេសនាទៀតអស់លោកព្រះអង្គដូចជាព្រះធម្មពិធីកោលោកបានថាចប់ឈួរតាំងពីថាបួនអង្គដល់ប្រាំអង្គគឺថាយេតានេះមានការព្រួយថាប្រកាសឬក៏កំណត់សម្បត្តិនេះណាឬក៏ឥរិយាបថទៅប្រមៃតាមមានការបន្តាហើយនេះគឺថាក្រុមប្រកាសដែរថាវាភាពបានតែសម្ដែងអំពីថាវត្ថុបីយ៉ាងដែលក្នុងប្រកាសនោះគឺថាមានតែប៉ុណ្្នឹងមានសិលរយៈនិងទេរយៈនិងភាវនារយៈជាទីអរប្រចាំគឺថាវាភាពសូមអរប្រពោទីថាប្រកាសទូ
នៅក្នុងទាំងឡាយរបស់ការគឺមានសុខភាពរបស់ខ្លួនទីនេះសូមអរគុណសាទរសាទរសាទរទៅไปតាមអត្តន័យដែលព្រះពុទ្ធម្ចាស់ទី5នៃចារការវត្តនរការអធិបាយដាក់ទឹកអំពីវត្តោជាទីតាំងនៃការបំពេញបុណ្យតាមមានបញ្ញាយ៉ាងណាអត្តន័យដែលព្រះពុទ្ធម្ចាស់បានលើកឡើងសម្រាប់ជាញោមពុទ្ធបរិស័ទបានស្ដាប់តាមយល់ពេលវេលាក៏មួយម៉ោងណា10នាទីញាតិញោមហើយនៅ5អង្គទៀតណាញាតិញោមនៅ5អង្គទៀតណាហើយអង្គក្រោយក្រោយសិតតែក្លំផោណាអង្គមិនមិននេះក្លំចាំហើយអង្គក្រោយក្លំផោហើយញាតិញោមក៏យកក្លំចាំទៅនោះក្លំផោណាក្លំចាំក៏យកក្លំផោក៏យកដែរទៅយកទៅជូនតាមនៅតែអាចតាមមកទៅយកទៅជូនយាយនៅតែអញ្ចឹងឥឡូវបណ្ឌិតចាស់អង្គទី5ក៏បានពុះប្រសាទងាយបណ្ដែតឡាយមកបុគ្គលចាស់ដែលមានទូនាទីជាប្រជាអធិការណាចောင်းដៃថ្មីថ្មីវាថាចောင်းដៃកាលពីខែមេណាកំឡុងយកដៃបោះទៅទៅទេតើប្រគល់ម្ចាស់ចောင်းដៃបោះផងផងថាចောင်းហ្នឹងខំប្រឹងសាញញឹមញញឹមប៉ុន្តែជាតាដកមិនអស់មួយជីវិតចូលក្នុងភេទសោះហ្នឹងបាច់ពោះហើយបាច់សាក់អេពោះតែម្ដងហ្នឹងពោះពោជាក្នុងប្រពុទ្ធសាសនាតាមនិមន្តប្រគល់ម្ចាស់ដែលពោះនៅវត្តសិរីសុខផងសង្គមមានជាស្រឡូនឡាវត្តទេសចរញាតិញោមឡើងយកដៃណាបាច់ប្រគេនបច្ច័យលោកក៏បានដែរព្រោះថាតំបន់ទេសចរនោះបច្ច័យច្រើនណាស់ណាលោកមានបំណងចង់ជួលនឹងបច្ច័យយេតាទៅវិញក៏បានដែរណានិមន្តប្រពន្ធម្ចាស់រៀបរាប់អំពីព្រះធម៌ពធានវត្តខ្លះខ្លះដែលទៅអំពីផងអ្នកនិទានណាហៅថាផងនិទានតាមមានសក្តិអត្តន័យយ៉ាងណាទេវន្តប្រពន្ធម្ចាស់អរិយរោគោហាសាសៈសម្ដែងឲ្យបើរោគក៏ឲ្យសម្ដែងមើលសម្ដែងលឿនទេសចរហ្នឹងឲ្យយេតាបានស្ដាប់ក៏បានដែរសូមអនុមោទនាសាធុបុព្វតារោយសាធុរីជាបន្តយកតាណាបាទៀតសោតាវត្តពុទ្ធិពុទ្ធោរោរោតេរោអត្រៃនុបៃបិណ្ឌពុទ្ធោរោអត្រៃគួយតោខោមរតនត្រៃគួយអត្រៃហើយបណ្ដាលោកលោកនេះគឺរបស់តារាសោបកស្រាយអំពីអាទិយតបានទៀតបានលីហើយយ៉ាងណាទៀតមានបបាក់យ៉ាងទៀងជាអ្វីតាមជាក្រុមសុខរបស់សត្វតាមបរិជ្ជបញ្ញាតាទៀងបរិសន្ធជាប្រៃហើយនៅស្ដាប់បានមានថាការកែលើគ្រប់មួយប្រែថាថាអោយហើយគ្រប់មួយថាប្រែរបៀបស្ដាប់ថាអោយណាអោយអោយ
ស្គបតៃជុំប្រទេសរបស់តៃដល់ប្រទេសអាហើយសំត្រាប់ដល់របស់នៅក្នុងទៅប្រវត្តិសាស្ត្របដិបញ្ញាថាទៀងដល់ក្នុងអរិយក្នុងដំណាសំនិយាយថាទៀងប្រសិទ្ធប្រែទីប្រសិទ្ធរកទីប្រសិទ្ធនិយាយទីក្រោយតំណងយើងយកទៀងក្រុមអស់តែទីប្រចាំដូចជាយើងនោះជាពុទ្ធបរិស័ទកំពុងតែជួយក្នុងក្នុងអរិយធម៌នៃវត្តនេះថាជួយធ្វើទៀងក៏ត្រូវដែរណាបាទទៀងក្នុងការនេះក្នុងតារាសូមនិយាយពេលអំពីថាយកទៀងណាគឺអានិសង្ឃរបស់ពទៀងដែលតែជាទៀងនេះរបស់តាមយ៉ាងនោះបាទតាមរយៈពេលមកព័ន្ធទីថានេះធម្មតាណាសូមនិយាយអំពីបិទទៅពីទៀងតារាទៅទៅពីទៀងទីមួយគឺសទ្ធាទៀងទីពីរគឺសហគទៀងទីបីគឺសមាធិសទ្ធាតារាទៀងទីមួយគឺសទ្ធាគឺយើងអោយអត់តែបាយអត់ណាអោយរបស់អត់អត់គឺរបស់អីតារាអោយរបស់អត់គឺអោយរបស់តែបាត់ប្រើថារបស់ដែលគេចោលរបស់ដែលយើងប្រើហ្នឹងចាក់អោយណាហើយយើងយើងចែកមកយើងទៅមកយើងប្រើយើងអោយរបស់ដែលនោះអោយជាទៀតបានគេថាអោយសតិសតិទៀតតែអត់អត់តារាទៀងក៏អត់ទៅចម្លែកអនុសង្ឃអំពីទៀងដល់ទេថាបើតាមព្រះពុទ្ធសាសនាអង្គព្រះពុទ្ធសាសនាគឺបណ្ដោយតាមចិត្តបើសត្វយើងមានចិត្តសទ្ធាដើម្បីឲ្យទៀងទៅបីទៅទៀងអង្គរហូតដល់ថ្ងៃនេះទេអង្គអនុសង្ឃយ៉ាងនោះដែរទៀងពីរគឺសហគទៀងសហគតិទៀងគឺអោយរបស់របស់ដែលស្មើស្មើនឹងរបស់ដែលយើងប្រើណាគឺអោយដល់អោយខ្វះខំដល់អោយលើណាគឺអោយកាលដែលយើងប្រើរបស់បណ្ណាយើងក៏ប្រើខ្លួនរបស់ខ្លួនដែរណាចុះប្រមាណរបស់ចំនួនរបស់យើងថាកាលក៏ទៅទៅទៅបន្តែក៏សម្រាប់ពុទ្ធរបស់ខ្លួនយើងមិនថាថាល្អឡើយព្រោះស្អីគឺខ12មែនថាស្អីសេចក្តីអត់ខំពេលសោចាក់សេចក្តីស្ងប់ស្ងៀមបាទថាស្អីសេចក្តីអត់ខំនោះថាសោចាក់នោះគឺថាលោកយកបានគឺថាសម្រាប់សម្ពុទ្ធថាថាលោកអរព្រោះយើងមិនមានថាតែពីទៅមិនថាទៅល្អទៅយើងគ្រប់ទុំជាភាពបាទកាលបានបាត់ប្រាក់ពេញបាត់យកទៅមិនអត់ទេមនុស្សយើងគឺមានញ៉ាំខោតែពីក្នុងខ្លួនគឺលំអទាំងណានេះវាដែរក្នុងរបស់រស័កឡាយឧទាហរណ៍ពុទ្ធមន្តពេលជួបកលាការអត់អាងស្បតែញ៉ាំកាយពុទ្ធាទេវតាទៅលោកឋានជួបាសត្វដាក់ចំមកជាយកចំមកក្នុងគឺកន្លែងនេះធ្វើសឹកជាអ្នកចិត្តធ្វើខាងមានចិត្តទេវតាគឺរំខានគឺកណ្ដាលរបស់នេះតើអត់ទេថាមិនអត់ទេ
ដែលតែយើងថានៅហើយហើយចឹងហើយគឺជឿតែគ្រប់ពួកគាត់នោះគំនិតតែលើគាត់ខាងក្រៅលើបន្តទៅចិត្តមេត្តាករណាគុណធម៌ឯកថាចំពោះប្រសងទេវតាប្រទានតាចូលបូការបូការីថាតើអ្នកគូល្អរបស់ថាល្អហើយគឺចឹងថាបានសម្បត្តិសម្បុតទុកជាថាពីនេះកើតជាល្អរបស់តែតែមិនសិក្សាយើងត្រូវឡើងលោកទេមានផលអីនេះលើគឺបញ្ហារបស់ហើយតួយ៉ាងដូចជាការយើងមកអំពីចាក់ទឹកគឺទៅមកចូលគ្រប់គ្រួតសមាធិគ្នាតាមតែពុទ្ធសាសនាគឺគ្រប់ជុំគ្នានៅមហាសាលមិនមានថាអបំបត្តិហើយទីកន្លែងក្នុងកោវិញនោះក៏មានដែរតែសិស្សគ្នាចាក់ចាក់ទឹកវាថាគឺកម្ពុជាចូលគ្រួតសមាធិគ្នាដើម្បីជន់បន្ទុកខ្លាំងថាបាក់តែបាក់ជើងតែអាចស្ស្រាយក៏បានហើយតែអីក៏មិនទៅត្រូវបើមិនអាចទេគ្នាតាក់ទៅគ្នាដើម្បីអាចគ្រប់ប្រឡាមួយគ្រប់គ្នាថាមានថាតែមកកាទឹកមិនមែនថាជាសម្បត្តិអត់ថាខាងទៅបាក់ខាងទៅបាក់ចាក់ក៏ដាក់ទៀងស្មកទុកសម្ដីតែព្រះព្រះអីឲ្យចិត្តរោតតបាដាក់ចោលណាប់ទៀងទុកនិយាយតែចោលគាត់បានតែព្រោះព្រះនៅតែយកតែយកពីការណាចោលហើយតែហៅគេមិនតែមិនតែបានតែគាត់តែគាត់ប្រាប់តែតែប៉ុណ្ណេះអូនមានជឿទៅបានយកអង្គរទៅទៅរបស់គាត់គាត់ណាពេលដែលឲ្យតែយើងយកតាមត្រង់ទៅបើបានធ្វើរបស់ព្រះព្រះសាធុសាធុបតីសុខឡើងគុណអរគុណចំពោះគុណវិញ្ញាណទីរពីបានលើកឡើងសម្ដែងយ៉ាងកាច់ចាប់ទៅនឹងពេលផលធ្វើឲ្យល្អពីយ៉ាងដែលមានញោមគុណអរិស័កក៏បានស្ដាប់ញោមកលាមកធៀបក៏មិនបានចូលរួមចំណែកក្នុងការបកស្រាយទេបានហើយក៏សូមអរគុណជាបងប្អូនម្ចាស់ទី8បន្តដល់ប្អូនម្ចាស់ដែលជាអាចារ្យអធិការវត្តពុទ្ធិកជាញោមគាត់បរិស័ទបានឆ្លប់ជួបប្អូនម្ចាស់ជាញោមជាញយក៏ប៉ុន្តែមិនបានស្ដាប់នៅលទ្ធផលជាញោមពីក៏ដល់អង្គរបស់ព្រះអង្គប្អូនម្ចាស់ដល់ក្នុងថ្ងៃនេះក៏ជាបងប្អូនម្ចាស់សម្ដែងទៅមានអបតាក់ទៅនឹងពីខតែមានឧបការៈណាខតែមានឧបការៈនោះគឺចរាយ៉ាងណាយ៉ាងណាក៏និមន្តប្រគល់លោកចាស់ទៅការនៃការបោះស្រាយធ្វើដល់សក្តិនេះដោយតទៅនឹងសូមរដ្ឋនីនិមន្តសូមអនុមោទនាឡាមកុបតនៈកយៈសក្ខោទេរិធិអតកានមហាសោមវាសិកាចំពោះតត្រៃរតនៃតរតនៈចំរៃកែមានចំពោះតរតនៈមូលតធម៌តរតនៈមូលតសំខរតនៈមូលអោយសក្តិគុរុតតៃតត្រៃរិ
ូមធម្មគុណតេជរាលោកេរៈគ្រប់ព្រះរាមដោយសេចក្តីគោរពសូមធម្មគុណតេស្រាំគ្រប់ព្រះរាមដែលបានសម្បត្តិអោវត្តពោធិសថានាដូចដោយសេចក្តីគោរពសូមចម្រើនពរដល់បុគ្គលការសុខឧបាសិកាទាយោទាយាញាតិយោពុទ្ធបរិស័ទទាំងអស់លំមកតអពុយអរិយមគ្គអង្គទី7ជុំបានអរិយមគ្គអង្គទី8គឺដល់លោកគរណាសមាធិគឺថាក្នុងវិរៈទាប្រការនេះព្រះមហាទេវដែលជិះសម្រួលសួរចំបុរាណបានយល់ថាធម៌ដែលមានឧបការៈច្រើនពីរយ៉ាងយើងយល់ធម៌ដែលមានឧបការៈច្រើនពីរយ៉ាងគឺទី1សតិទី2សัมបជញ្ញៈសតិនឹងប្រែថាសតិរបស់បានហើយចំណែកសัมបជញ្ញៈប្រែថាសតិដែលខ្លួនសតិនឹងមានលក្ខណៈរសាពពកមិនឲ្យប្រមាទទាំងមកខ្លួនហើយចំណែកសัมបជញ្ញៈវិញមានលក្ខណៈឲ្យឡើងខ្លួនក្នុងវិញ្ញាធ្វើវិញ្ញាណវិញ្ញាណទឹកនៅកិច្ចការទឹកដែលខ្លួនត្រូវធ្វើត្រូវវិញ្ញាណត្រូវទឹកនោះនឹងឲ្យខ្លួនណាដូចជាបារាបារាឬយ៉ាងណាចាំតាមលទ្ធិណាមិនឲ្យធ្វើអំពើអាក្រក់ផ្សេងផ្សេងទៀតឲ្យតាមលំនឹងធម៌ដ៏ល្អយ៉ាងណាចំណាយសង្ឃបញ្ញានោះដោយយ៉ាងណាដែរនេះហើយបានលោកចាត់ទុកថាធម៌តែពីរនេះវាធម៌របស់ឧបការៈក្រៅណាស់យើងនោះវាធម៌របស់ឧបការៈក្រៅព្រមតបានប្រសងធម៌ទាំងអស់ដែលសម្បត្តិនៅបានព្រមអាស័យសតិនិងសង្ឃបញ្ញាតែពីរនេះជាលោកអង្គការបើប្រកាសខតពុយនេះហើយប្រសងខតទាំងអស់មិនអាចស្ថិតនៅឡើងហើយក្នុងនេះហើយបានជាប្រអងទុកនិងបរិព្រាងតពលឺពុទ្ធិរាជការថាអបមាទេណៈសម្បតិថាអបមាទេណៈសម្បតិថាប្រែថាលក្ខណៈចូលយ៉ាងអបមាធម៌ឲ្យសម្រាប់គឺកំពេប្រហែលដែរតាមយ៉ាងនោះព្រះអង្គមានពុទ្ធាយកាថាប៉ុណ្ណោះយើងយកថាដូចជាចប់អង្គទាំង80000រូបតបតមកខាងណាដូចជាចប់អង្គទាំង80000រូបតបតមកខាងយ៉ាងនោះបើយ៉ាងទៀតដោយជាការមានដំណបច្ចុប្បន្ននេះបើប្រព័ន្ធណាម្នាក់ប្រាជ្ញាសតិនិងសัมបជញ្ញៈហើយការមាននោះពិតជាប្រកបដាក់បណ្ដាសម្ដែងហើយតែយកយកយើងហើយបានជាលោកចាត់ទុកថាសតិនិងសัมបជញ្ញៈនេះជាផងនៃឧបការៈត្រង់ដាក់យកយកទឹកអបា
យើងបានមកពីវត្តពុទ្ធរបស់យើងបោកបោះទីសម្ដែងធម៌ឡើងយើងយកតែបសាសតិឡើងតែឬយើងយកទៅអត់ទេអាចយកទីតែមកបើទីស្ដាប់ធម៌បានតែបសាសតិឡើងតែយើងយកសតិហ្នឹងយើងទុកទៅជាតកោឡើងយើងយកទៅជាអត់បានទៅជាដាក់ទឹកពុទ្ធរបស់អស់ហើយបើសិនដាក់ទឹកពុទ្ធហ្នឹងតកតរអណ្ដៅគឺយើងចូលអណ្ដៅហើយអ្នកតកមុខនឹងតកតរនៅល្អដោយសុខភាពឬបាត់សុខភាពហើយបើសិនយើងចូលណាចង់ទៅរៀនទេនោះតែសតិទៅតកតរនៅល្អដោយសុខភាពតែយើងយកបើយើងយកណាថាចង់ទៅរៀនទេឲ្យទៅដល់អានមនុស្សតបានអាចទៅដល់សតិយើងដែលយើងយកទៅប្រយោគនឹងយើងយកសតិនឹងយើងយកធម្មតាໃຈនឹងបំផិតណាស់ធម្មតាໃຈនឹងបំផិតណាស់សតិនឹងយើងទុកបរជាយ៉ាងបានបានយើងចំណែកកុសលអកតាមបានានឹងទុកបរជាដែលជាបំផាដោយសតិទាំងយើងយកសតិនឹងដាក់ធម្មតាໃຈនឹងយើងយកទោះបីអ្នកពិការពលាគាត់ពិការយ៉ាងណាក៏ដោយបើនៅតែសតិគឺយើងចាត់ទុកថាបងប្អូនក៏ដោយតែយើងយកបើមនុស្សពិការយ៉ាងណាក៏ដោយតែបើនៅតែសតិយើងចាត់ទុកថាបងប្អូនទៅវិញក៏ដោយទឹកដែលបានយើងអាចធ្វើរឿងធ្វើរូបបានអ្នកបានយើងលុបទៅអ្នកបានយើងលុបទៅអ្នកបានយើងបោះទូបោះតាមចិត្តធ្វើតែការហើយសេចក្ដីនោះយើងលុបយើងចាត់ទុកថាបំពេញដល់ព្រះប្រឡងថាតែបើសិនអ្នកបានម្នាក់ដែលកាយវិការនឹងនៅល្អមានលក្ខណៈសម្បត្តិនៅពេញវិញបបន្តែបាក់សតិទៅគេហៅបានបាក់យើងយកណាបើថាមានកាយវិការនឹងល្អមានលក្ខណៈសម្បត្តិនៅពេញនេះគេហៅបានបាក់កោតថាបាក់ស្ទើរលើ9ណាបាក់ស្ទើរលើ9ដែលនៃថាបន្តរបស់ណាយើងយកដែលនៃថាបន្តរបស់យើងនិយាយតាមចាស់ថាគឺថាមនុស្សស្គប់មនុស្សបាក់ស្ទើរណាយើងយកបើជាយកបាក់ធ្វើស្រាប់ហើយអ្នកដាក់យកថោទុបបានអ្នកដាក់យកថោយួនថោតែថោទុបឬអីក៏ពីអ្វីយកយកបបិបាក់សតិបាក់កាយយកតែដាក់យកយកបបិបាក់សតិបាក់កាយយកតែចាំស្អាតហើយក៏ដោយតែបាក់សតិហើយតែយ៉ាងណាទៅវិញណានេះមកទៀតសម្លាយអំពីសតិនេះណាយកយកត្រូវទៅអារម្មណ៍ត្រូវតែយើងទឹកខុសគឺវាខុសហើយណាហើយសតិនិងសាកតញ្ញាយើងយកជាខោប្រាជ្ញាទាំងបានជាខោប្រាជ្ញាទាំងបានព្រោះយើងដូចជាអភិអភិយទៅយើងយកតែតែអាស្រ័យទុំតែនៅទៅវិញទៅមកណាកងចង់ទាំងបានណាសតិនិងសាកតញ្ញានោះមានប្រយោជន៍ក្នុងបច្ចុប្បន្នផងប្រយោជន៍ក្នុងវងលោកសម្រាប់តែដែលយើងយល់តែចំណែកសាបត្យៈសាបត្យៈយើងចែកជាមួយប្រការយើងយល់ចែកជាមួយប្រការ
សត្តតៈសੰតតិញ្ញាសត្តតៈសੰតតិញ្ញាតੰទុថាជាទីមានប្រឡងតੰទុថាជាទីមានប្រឡងដូចជាដាក់ចែងរបស់យើងនោះមិនមកទេដោយប្រការតែតែតੰតੰទីនោះតែធម្មតាមនុស្សយើងយកតែអត់ហើយយើងតែចូលមកស្ដាប់ខោទីនៅទីនេះយើងមិនយល់ទៅថាទីនេះទីមានប្រឡងមានតែថាទីនៅតែឡងការនៅឡងគួរអត់ធ្វើវិជាចេះស្ទើរគួរបង្កើតអង្គសំយ៉ាងឡៅគួរតែទីជួយមកចំណាយទីអត់ជួយតែយើងនៅបើជួយជំនួសខំតែយើងយកថាទីគឺសបាយសន្តិញ្ញាដឹងទីថាជាទីសបាយដឹងទីថាជាទីសបាយទីយកយកទៅមកថាទីនេះយើងតែធ្វើធ្វើផងទៅទីអបតៃក៏សบายថាទៅវិញតែយើងក៏សบายថាទៅនេះសบายហើយថោកក៏សบายថោកក៏សบายសบายខ្លាំងដល់ថោកណាស់យើងនោះវិញហើយហៅថាដល់ទីខាងនៃសบายទីទៅគោចរសន្តិញ្ញៈដល់ទីខាងនៃគោចរដល់ទីរបស់គោចរដល់ទីបានជួយគួរមកពីសบายទៅបានមានសុខភាពថាសบายសบายដល់ទៅនេះនៅសบายឡងផងណាសบายសบายវៃផងណាយើងលោកណាថាអីទីគួរតពីសบายគួរទៅដល់ទីប្រគល់អោចដល់ទីប្រគល់អោចហើយយើងលោកដូចជាពីទូសំណាដែលមានស្រាមានគេឲ្យមកតទៅយើងលោកថាចំណាយយើងយកត្រៃណាត្រៃណាយើងគួរទៅតោយើងយកត្រៃយកវាបងបកនោះត្រៃយើងគួរទៅតោទៅគាត់មិនគួរលើជាអបាយមុខណាប្រហែលជាអបាយមុខទៅតាមដល់ទីពយោគោចរទីគួរអសបោណាសាបញ្ញាអសបោណាសាបញ្ញាដល់ទីខាងដែលសក្តិមិនវង្វេងដល់ទីខាងសក្តិមិនវង្វេងដូចជាពិភពសាដែលចម្ការកម្មឋានកម្មពុទ្ធសាសនាដូចយើងនោះពេលទៅរកវត្តណាសម្បត្តិដែលមានសក្តិវង្វេងដែរហើយឲ្យដល់ទីខាងដែលសក្តិមិនវង្វេងនេះហើយបានជាលោកកម្មធម៌តពីនេះថាជាធម៌ដែលឧបការៈត្រើយហើយសតិនិងសម្បត្តិញ្ញាបាទតឡើងព្រមគ្នាតាមវិធានណារឹងតតែធ្វើកម្លាំងអាចបង្កាត់សត្រូវគឺជាបាច់តែជាវិបាកធម៌មានយកអរោះទៅបានហើយបាទទៅតែតែអស់នេះអស់ទៅហើយចិត្តរបស់យើងប្រទេសជ្រះណាបរិសុទ្ធត្រង់តែនេះហើយបានលុបចាក់ទឹកថាធម៌ទៅទីនេះជាធម៌ដែលគបការៈដល់ទីយ៉ាងយ៉ាងគោរពអបទិសម្ដែងក៏សង្ខេបក៏ប្រកាសសូមជួយដល់របស់តាមរៀនសាទរសាទរសាទរបបិញ្ញាតាអូបបរសាទរព្រះអង្គបានស្ដាប់អំពីពហាសាសៈអំពីពុទ្ធញ្ញាតាមតែកងនរពុទ្ធិទ្ធសង្ហើយយ៉ាងណាអំពីខវាក៏បានណាស់ណាខនេះក៏បាន
អាចារ្យពីការដែលមានយោបរបស់សាមាសាតើដែលនៅក្នុងឱកាសនេះការសម្ដែងធម៌នឹងរោគទៅដែលយើងតាគឺមហាសាក៏ប៉ុន្តែឥឡូវយើងចាក់មកពីដល់ក្រោយរលកផងតាមខាងក្រោយដល់ណានៅក្នុងម្ចាស់ព្រះអង្គក៏ចង់ប្រកាសចង់ប្រកបដែរចង់បាក់ផងនឹងជាចាក់ចង់និវត្តតាមមុនផងនឹងជាព្រោះថាពេលផងពេលចាយណាគាត់ហើយទៅនឹងយើងនិយាយថាពេលចាយយកមកតើលោកអត់មានទៅណាតែចង់មកប្រចាំមានតាមានយកណាការទៅតោះមានយ៉ាងនេះខ្ញុំអាចទៅអរយេតាសម្រួលដល់ឯកយាបាត់បន្តិចព្រោះថាដល់ធ្វើយេតាច្រើនយ៉ាងនេះសบายចិត្តហើយក៏មិនមែនសំដែងផលនឹងប្រាណាអវិសាឲ្យដែរក៏ប៉ុន្តែនោះជាការបវរណារបស់យេតាទេតែថាអមតៈសំដែងផលក៏ទៅរឿងចឹងណាគឺមិនមែនទេអរយេតាមានញោមទាំងអស់ខាងសាច្រើនណាហើយយល់ថាផ្លូវអត្តន័យនៃរដ្ឋអានោះគឺថាអមតៈហ្នឹងសប្បាយចិត្តណាស់ទៅបីសំដែងនឹងបានពីរោះឬក៏បាក់ខាងណាក៏ប៉ុន្តែចាស់នៅថាជាយាមបន្តទៀតនៅអរយេតាញាតិញោមក៏ចាត់ស្ដាប់ហើយយ៉ាងណាយ៉ាងណាទៅតែពីរអង្គទៀតទេញាតិញោមថាតស៊ូចិត្តតឥឡូវយើងទីទូនោះក៏ជាតើតើដែរយ៉ាងណាមានយកចំនួនច្រើនដល់អត្តាទាំង11អង្គហ្នឹងតាមហើយណាបើរត់រាល់ចោះរាល់ទៅមកវិញណាទៅបាត់ដៃបាត់ជើងឯងបានតែស្ដាប់ផងបានឲ្យទៅក្រៅហ្នឹងគឺមិនមែនទេប៉ុន្តែស្ដាប់ហើយត្រឡប់មកវិញដាក់លោផងណាព្រោះថាលោដល់ឆ្ងាយឆ្ងាយទៀតយើងយកណាប្រពន្ធម្ចាស់នៅដល់ដល់ប្រពន្ធម្ចាស់នៅដៃពូលថ្ងៃណាហើយខ្ញុំកណ្ដាលក៏ល្មមដែរហើយចិត្តបំផិតនោះគឺប្រពន្ធម្ចាស់ពូលអត់ទៅក៏សម្ដែងខោចាំទៅខ្លួនសំបត្តិទៅលោកមន្តដល់ដល់ដែរណាហើយវាថាខ្លួនអស់ដល់ដល់ញាតិញោមត្រូវមានម៉ូតូណាឥឡូវក៏ដើម្បីឲ្យជាការញាតិញោមនោះបានសបាយរហើយរហើយក៏ប៉ុន្តែបងច្រឡំថាមានផ្លូវមានភួយអត់មានទេញោមហាសាត្រង់តែសបាយរហើយរហើយនៅអ្វីដែលយើងមិនធំបានស្ដាប់ពេលនោះក៏យើងបានស្ដាប់ហើយយើងរឹកទៅជ្រះណាថាប្រពន្ធម្ចាស់សំដែងសតមានគ្រាន់ថាខ្លួនសាតល្អល្អណាស់មានញោមពុទ្ធបរិស័ទមេចាស់ស្ដាប់ខ្លាំងរហាមកបាត់មកខ្លះក៏សម្ពះខ្លះក៏មិនសម្ពះឥឡូវជារឿងរបស់យើងថាគឺចប់ចាស់ណាអត់អីទេយើងយកសំខាន់គឺចិត្តរបស់យើងចិត្តតាមគោលការណ៍សភាវៈហានចិត្តតែបុគ្គលបានមានប្រដៅដល់ដល់ហើយមកថាចិត្តតែតាមក្នុងកុសលផលណាដោយបុគ្គលម្ចាស់ក៏ផងបានសម្ដែងជាហើយយ៉ាងណាយ៉ាងណាញាតិញោមរំពងក៏គេបានថានិយាយតាចង់ឡងចាប់ផលទេសនាចាប់ក្រុមនោះគេណាឲ្យពីអង្គទៀតចាប់ហ្នឹងនិយាយតាចង់ក្រុមចាប់ទៅក្រោយណាឲ្យមានផលនៅក្នុងចិត្តនៅក្នុងខ្លួនយើងសិនឥឡូវនិមន្ត
បាទគុណម្ចាស់សំដែងបន្តនិយាយមិនផ្លេចគុណម្ចាស់នៅវត្តពោធិធម្មកដៅពេលបាទស្អាតណាស់ជាញោមកំឡោះសាក់ណាអត់មានមេម៉ាយទេបាទហើយក៏អត់មានព្រមាយដែរបងនឹងកំឡោះសាក់ទៅញាតិញោមតាមបានអនាគតទៅបានធ្វើពលសាយេតាណាល្អណាស់ក្នុងមុខកណ្ដបានលើកអង្គសួយចូលឈប់ចាប់ត្មោះណាមុខមុខមានអង្គសួយថាយើងញាតិញោមដល់ទៅទីវត្តមកគន់ម្ចាស់ណាសំឡែងអើបន្តណាបន្តញាតិញោមចាប់តាំងអំពីឬកុលនៃអកុសលធម៌ណាសំឡែងបន្តមានអត្ថន័យយ៉ាងណាណានិមន្តមកគន់ម្ចាស់សំឡែងវេញែកអយេតាញាតិញោមពុទ្ធបរិស័ទបានយល់អ្វីដែលលើកឡើងថាបានដល់ចេតនាញាតិញោមដើម្បីការបន្ថយសេចក្តីនៃហត់ក្នុងការស្ដាប់ព្រះធម៌ដែលចេញតាមញោមណាមកសម្ដែងធម៌នេះចេះតែកំ្លែងតែចេតនាញាតិញោមចង់បន្ថយថាអង្គហ្នឹងអគុយត្រង់មិនមែនទេណាស់ណាសូមប្រាប់មុនចឹងណាស់ក្រុមតាជាការលើកឡើងព្រះធម៌ឥឡូវបន្តពេលវេលានៅវិញថ្ងៃសូមរតនានិមន្តតែជាគុណបកពោធិអង្គដល់ពេលណាដែលព្រះអង្គសម្ដែងពលិយបត្រណាតែកិនអំពីឬកុលនៃអបសលធម៌ដើម្បីតាមមានសត្រីយ៉ាងណានិមន្តមកគុណម្ចាស់រៀបរាប់ទៅតទៅសូមរតនានិមន្តសូមអនុមោទនាសាសនាធុគចិត្តាតបតបពុទ្ធសាសនាសូមឲ្យពុទ្ធសាសនាថាបោះការជួយអង្គរមហាពុទ្ធប្រតនប្រយាស័កក្រុមក្រុមទូលប្រកបគុណធម៌សុខគុណឬមង្គលគ្រប់សម្រាប់នាមសាសនាស្វាគមន៍ក្រុមសុខគុណទូទៅនៃប្រជារដ្ឋដែលជារដ្ឋក្រុមបង្គំគុណជាទីបំផុតសម្រាប់មកសូមជារដ្ឋប្រមាណមង្គលអន្តរពលប្រតិបត្តិប្រជាជនបកអនុជាគរព្រះអង្គមកចម្រើនចម្រើនទៅដល់លោកគ្រូតាអង្គរញាតិពរិស័ទប្រសើរហើយចាក់កបអង្គរក្នុងបរិមាណហើយនៃទីធរចាក់មកក្នុងអង្គរដែរដែលប្រតិទិនក៏ដែលតាមដាក់ទីជាគុសិតកថាបានបានចិត្តចែកបានចែកចែកនៅក្នុងជាធម្មរដ្ឋហើយជាអនុសាសន៍ទឹកសម្បត្តិធម៌អង្គការនេះក៏មានកំណត់ក៏មានកំណត់អញ្ចឹងតាមដូចជាបានបានចូលទៅដែរអញ្ចឹងអង្គការនៅចំខាងកើតនៅតែមានសម្បត្តិតបមានលើសូវបានសម្បត្តិធម៌តាមប្រាជ្ញាចិត្តអធិស្ឋានថាខំយកផ្សាយទូរបស់ទីនេះបានបានសារឬថាបើតែសម្រាប់ថ្មីទៅប្រាជ្ញាទៅព្រោះអាចមកផងតាមដែរថាអធិស្ឋានធម៌ក៏ទទួលថាបាននៅព្រះសម្ដីដែលព្រះអរិយសច្ចៈទេប្រមាណព្រះកម្លាំងមកឲ្យថាព្រះគង់ក៏សារធម៌ដូចថាព្រោះចិត្តតែអនុគមថាសារធម៌អរិយតានិងបុរៈសោមនៈមានបញ្ញាគឺលោកៈ
សក្តិរោមាបុស័កគឺតាបុរសរាត្រង់ខឹងមោហៈសក្តិរោមាមិនស្គាល់ខ្លួនតោះមកសោកស្ដាយតែផលទាំងនោះអាចតែបាយានដែរលោកឲ្យឈ្មោះថាអកុសលរមូលអកុសលរមូលដែរហើយយើងបកសម្ដែងទៅអាចកុសលកុសលហើយលើការធ្លាប់ទួតរបស់ខ្លួនស្គាល់ខ្លួនឆ្ងាយពីលើតាក៏បានបាយលើតាគឺអកុសលយើងប្រែអំពើអក្រក់អំពើបាបអំពើទុច្ចរិតមូលមូលក្នុងនេះយើងហៅថាហេតុឬកម្មចំមូលហេតុឬកម្មចំយើងហៅថាអរិយធម៌ចាអកុសលមូលយើងប្រែថាអរិយធម៌អកុសលឬក៏ការបំផុសព្រោះនៅអំពើបាបព្រោះនៅអំពើទុច្ចរិតព្រោះនៅសេចក្តីអក្រក់តាមយ៉ាងណាឬគឺជាអរិយធម៌គឺជាហេតុដែលជាទីតាំងនៃការបង្ការដល់នៅអំពើបាបសម្រាប់ព្រះសង្ឃការបង្ខំមកប្រព្រឹត្តមកធ្វើនៅអំពើបាបដល់ណាក៏ស្អីក្រោមសេចក្តីបានហើយការបង្ខំនៅលោកកាលក្នុងលោកកាលលោកកាលកាលចំបានចំបាននោះគឺចំបានមិនបានកំបាត់បាត់ចំរត់ចំបានរត់ទៅលើចំបានដោយគិតថាគាត់ក៏មានចំបាននោះគួរឬក៏មិនគួរពេលដែលសេចក្តីលោកកាលណាកាលណាហើយហើយប្រមៃណាមកអង្គអាចបានព្រោះយើងមើលមិនឃើញថានិច្ចបាននិច្ចបានអីទេអាពេលដែលយើងប្រមាណត្រូវការចំបានរបស់មនុស្សហើយត្រូវការប្រសាទយ៉ាងណារាស្ទឹកយ៉ាងណារាអំពីសំណាក់ណាមួយក៏ថាឡើងហើយយើងក៏មានការថាថាអាចបានទីណាការទទួលហើយប្រសាទណាក៏ឡើងដោយចំបានរបស់មនុស្សហើយចំបានរបស់មនុស្សជាទីផ្លាប់ចិត្តរបស់យើងអាចទេដែលយើងប្រាប់នៅទស្សនៈចិត្តខ្លះតោយ៉ាងណាបានថាព្រោះយើងមិនស្គាល់ខ្លួនតោខកត្រូវបំផាររបស់សុខបែបតែអ្នកនោះធ្លាប់ធ្វើមកសេចក្តីរបស់ធ្លាប់អ្នកគាត់ធ្លាប់ជាមួយយើងខ្លះតោក៏ត្រូវជាបងត្រូវជាមួយតែតែយើងចាំបានរបស់មកហើយអ្នកចាំមកហើយមកស្ទើរធ្វើមកបាននៅរបស់យើងចាំបានមកយ៉ាងបងណាបាក់យើងក៏ប្រកបដោយទៅសាមួយតាមនៅតែមានហើយអាខ្លះទៅប្រកបព្រោះអំពើបាបដល់សម្បត្តិលោកព្រះដូចជាយើងតាមសុខតែក្នុងសុខរបស់ឆ្ងាយទៅណាខ្លះទៅសម្បត្តិសាសនេះដល់អ្នកការលោកបានចាត់លោកចំតាមសាសទៅខ្លួនគ្រប់សម្បត្តិសាសគឺសម្បត្តិសាសអាសាសរបស់សម្បត្តិបងប្អូនគ្រប់គ្រងតបលោកគ្រូហើយថាយើងការលោកអាបាក់មកអាបាក់ទៅគឺធ្វើមកយកដឹកថាអំពើទឹកតែយើងសម្រាប់សាធារណៈអំពើបាបថាជាអំពើបាបនឹងការដែលយើងថាយើងចិត្តលោកយើងសម្រាប់សាធារណៈសាធារណៈគឺអរិយតាអំពើលោកគឺតាមគឺដំណើរការសាធារណៈបងប្អូនគ្រប់ទាំងបាក់ទៅក៏ទៅអត់ទៅអត់ទៅដល់ទោសព្រោះជាអាចារ្យសម្បត្តិស័ក្តិដល់ទោសតែមួយហើយខ្លះតើក៏ត្រូវបានដល់មកហើយមកក្រៃគឺជាសេចក្តីរបស់ណាលោកវិញនឹងស្គាល់ទុកទុកតែថាតែតើទោសនេះរបស់ខ្ញុំវិញសេចក្តីថាមកនេះជាការស្ដាប់យើងធ្វើទួតជាអស្ចារ្យទីផតទីលេងផតដល់អាមាណាសម្ដែងហើយនឹងថាត្រូវជួបប្រព័ន្ធរបស់ដល់អាប្រផងដែលជាត្រង់ដែលជា
ពេលនេះយើងយកអនុវត្តយកបំពេញយកធ្វើតាមតែជាងនេះទៅធ្វើដោយតាមលោកតោសាកោសាយើងខំតបំប្រាប់ដល់ថ្មីទៅចាប់ទៅឲ្យយើងកាន់បានត្រង់ទៅហើយឆ្នាំហើយក្រោយបន្តទៅដល់ហើយទៅយើងបានធ្វើតាមស្មានសូមចូលសម្រាប់ទៅបានសូមអរគុណលោកសាធុសាធុសាធុបបិបត្តិដែលអពមជ្ឈាគាត់ក៏មានផងដល់ពេលបានសម្ដែងចិត្តនៅពេលរត់ពលនៃអត្តសរធម៌ដែលចំហអត់ចូលក្នុងបេះដូងក្នុងចិត្តរបស់មនុស្សយើងហើយធ្វើឲ្យមនុស្សយើងរងសេចក្តីសោកក្នុងក្នុងជីវិតទាំងទៅពេលនៅប្រទេសជប៉ុនមួយអង្គទៀតចង់ក្រោយក៏អស់ណាដែលប្រពន្ធម្ចាស់កំពុងតែកំពុងរងចាំណាដើម្បីសម្ដែងផលវិសេសទេសនានៅក្នុងឱកាសពលាព្រះនេះពលាក៏ជាមេជាប្រាពលាចន្លោះទៅបានពីរម៉ោងណាបន្តនៅមួយអង្គទៀតចាប់ហើយតាមមកតោះហើយញាតិញោមម្ដងហើយយាយតាខ្លះបានល្អបាយហើយម្ដងទេតែញាតិញោមប្រពន្ធម្ចាស់តើស្ដាប់បទទេសនាហើយព្រឹកបាយអរយ៉ាងបអរយ៉ាងណាជេរជេរប្រពន្ធម្ចាស់កាប់ស្ដាំដៃនឹងបានអស់ជេរចោះហើយកាប់វេលដៃនឹងជេរចោះកុំអស់បណ្ដាមិនជេរអីណាអញ្ចឹងខាងបងនឹងរួចជេរយ៉ាងណាញាតិញោមពុទ្ធបរិស័ទជេរចោះខាងស្ដាំដៃមានប្រាខាងជើងដៃមានប្រានឹងប៉ុន្តែតែព្រះអង្គតកាលនឹងញាតិញោមណាបាទឥឡូវដល់អ្វីដែលញាតិញោមពុទ្ធបរិស័ទប្រោសស្រីទាំងអស់កំពុងតែតន្ទឹងរង់ចាំស្ដាប់ហើយក៏បានស្ដាប់នៅវោហារបាទសម្ដែងលោកទេសនាតាមរូបនៃនីអំពីប្រទេសជប៉ុនណាវត្តពុទ្ធំរៀងសៃតំណុកណាចូលមកក្នុងរដូវនេះណាប្រពេនណាប្រពន្ធអាចារ្យសម្ដែងខដល់យេតាទាំងអស់ហ្នឹងចំបានណាចំបានហ្នឹងទៅបីទៅឡើងកន្លែងណាតែនឹងធ្វើមាត់ឯងហូតឯងហូតហ្នឹងបានណាណាចំបានរូបស្អាតហើយយ៉ាងណាហ្នឹងដែលឱកាសតន់ដល់ឱកាសនេះខ្ញុំកណាសូមអរតនីនិមន្តណាប្រទេសជប៉ុននឹងសម្ដែងអំពីសេចក្តីប្រាថ្នាដែលចង់ឲ្យមានរូបស្អាតមាន4ទី1រហូតដល់ទី4ហ្នឹងមានន័យយ៉ាងណានិមន្តប្រពន្ធម្ចាស់ណាសម្ដែងបូហាអាសាសៈអយេតាទាំងអស់ហ្នឹងបានស្ដាប់ពេលណាស្ដាប់ហើយឲ្យបានស្ដាប់ព្រះសាទៀតតែយើងណាមិនបានស្អាតទេស្ដាប់ហើយប្រាប់ព្រះទេម្ដែងណាសូមអរតនីនិមន្តបោកស្រាយសូមអនុមោទនាអ្នកមោតសាគរវេតអរហន្តោសម្មាសម្ពុទ្ធសាសនាមោតសាគរវេតអរហន្តោសម្មាសម្ពុទ្ធសាសនាមោតសាគរវេតអរហន្តោសម្មាសម្ពុទ្ធសាសនាព្រះអង្គសូមលើកតម្កើងនិមិត្តនមស្ការថាថ្វាយបង្គំនិងគោរពព្រះតនកាយដើម្បីដោយសេចក្តីគ្រប់ជាការដល់តែវិញសំសកការទាំងពួងទុកកាច់គ្រប់តាមគុំរបស់ព្រះច
ដែលជាប្រធានគណៈចាត់តាំងគាត់បញ្ចប់តាមអ្នកសេវាចូលការបាយសង្គមបន្ទុកវិញ្ញាណប្រធានាមន្ត្រីរដ្ឋរបស់អង្គនៃជាបរិការចាដល់សម្ដេចគោរពចាត់ឡាចូលជំរាបគោដល់អ្នកញោមពុទ្ធបរិស័ទគណៈកម្មការតាមវត្តពុទ្ធបរិស័ទកំណត់ជឿវត្តគោលទីតាមមូលរួមជាមួយតាមពុទ្ធបរិស័ទកំណត់វត្តនេះទាំងអស់ដែលបានអញ្ជើញមករួមក្នុងសាធរណ៍នៃឱកាសបើស្គាល់ដល់ថាពុទ្ធសាធរណ៍ញោមពុទ្ធបរិស័ទទាំងឡាយយុគយន់នឹងគាត់ប្រសងនិយាយតាមយើងតែគេមានចិត្តរីករាយមិនដឹងថាកាលពីបានធ្វើដំណើរទៅផ្ទះអាពេលផងអធិការអាលោកមានទីជាអ្នកចាប់តាំងបានវាអរខាងនេះនៅមកអត់យ៉ាងទៅហើយឡើងសារហើយបងប្អូនចង់ជួបបងអស់ស្គាល់តែគេហើយបែរជាញាតិញោមបានស្គាល់ដែលបានមានការរួមចាំយូរហើយសម្រាប់អស់មានប្រការច្រើនទៀតអង្គការមានទី2អង្គការមានប្រការ3ហើយអង្គខ្ញុំបានអនុម័តតែដល់4ហើយខ្ញុំផលគឺបងសម្លេងតែជាបងតែតាមបងបានរកសម្លេងទី2មូលហេតុដែលអង្គមនុស្សប្រុសស្រីនៅលើលោកនេះមានរូបល្អមានរូបស្អាតតែហើយមានអង្គសាសនាយើងដើម្បីការមានហេតុគិតមានផលធ្វើបានតាមផលតាមបណ្ដាតទៅទទួលផលហើយចប់ទទួលស្អាតមូលហេតុនាំទទួលស្អាតមានប្រមាណយ៉ាងដូចជាគោលោកបានលើកឡើងថាមានតាមអ្នកគួរយ៉ាងតាមទៅក៏ជាបរាណាអារម្មណ៍មួយតាមទី1ផល4ត្រង់វាលាក៏មានចានអត់វាទៅហើយហើយក៏សម្ដែងគឺស្រាតាមរបៀបនៃការប្រែជាសំបើទៅក្នុងវងយ៉ាងនោះទៅហើយដល់សម្ដែងជោគទាំងអស់ក្នុងក្រុមបានគឺស្រាទីមូលហេតុដែលឡងអត់ជួយមានរូបសាស្ត្រដែរដែរមានរូបសាស្ត្រគឺក៏សម្ដែងខ្លួនគឺសាសនាយើងមិនមានសាស្ត្រតែសៅកែកនេះតុបតែងខាងក្រៅវិញគឺថាជាបំផៃជាបំផៃខាងក្រៅសម្ដែងតាមសាសនាឬសម្ដែងតាមតាមដែរបើចង់បានរូបសាស្ត្រតែប្រកបសម្ដែងនោះត្រូវតែប្រកបដោយផល4យ៉ាងទី1លោកសង្ឃឯកាខាងនេះដូចជាអង្គរដ្ឋាភិបាលខាងដើមអង្គសម្ដែងខ្លះខ្លាំងទៅខាងនេះចេតិអង្គុនតែកែមិនបានត្រឡប់វិញបានជាថាអង្គយើងនិយាយថាពពណ៌ខាងនេះគឺការសង្កត់ទៀតរបស់ស្ទុះរបស់បើរបស់ចិត្តចាំរបស់មានរបស់អង្គតែយើងខ្លាំងខាងនេះគុកវាយើងប្រែពណ៌សម្បុរប្រែសម្បុរវាយើងវាមើលចំចាំតែពេលណាយើងខឹងយើងនិយាយតបតាមគុកវាយរបស់យើងប្រែទៅជាញាក់ជាកពុះណាវាសកោដល់ឡើងពីមកវាខឹងណាថាអត់ស្អាតទេតែមានទោសស័កឡើងគឺដល់ពេលដល់វាស្អាតសមវាប្រសិទ្ធអត់ស្អាតណា
សំផតតែម្ដងហើយបន្តថាបើយើងមានធម៌ខាង3ហ្នឹងដែលតែអត់ផលគឺសំខាន់ខាងតែប្រតែមានជួយជួយទៅវិញខាងទៅជួយគឺបាត់យើងជាប្រកបយកតែអត់បន្តែខំតាមដំណើរទៅអស់ស្អើងហើយទី1ដែលយើងរកថាកំរុំចុងគេល្អប្រសាទី4វាខាង3តែគេអត់ផលសំខាន់ដែលបងប្អូនអរណាចូលសាទី1ទី2គឺសម័យថាដែលនាំយើងចូលសាសម័យថាមកពីទៅចូលទៅសាដូចជាបងសេមាគឺឲ្យវាពេញមុខអត់ថាមួយអត់វាខ្លាចពីវល់ទី2ស្បត់ដែលដល់គ្រឿងតាមបរិការសម្រាប់ប្រសងបរិការគឺគូសាអោយសម្បត្តិទៅជាទៀនណាលោកហេតុតាមតែយើងមានរូបស្អាតព្រោះថាជួយសម្បត្តិការសាស្ត្រឯងជួយប្រពន្ធម្ដាយយើងអត់មានខាត់យ៉ាងໃດសម្រាប់បាក់ទូនអង្ការជួយអង្គសពរបស់តែគេវាខាជួយទៅព្រោះជាបង្ការព្រោះប្រទេសតាមអមានតាមបានឬក៏មានឱកាសដូចប្រទេសហ្នឹងប្រគេនតែជាបងដល់ប្រសាទតែបកកាយតាវិញវិញមិនមកពីបោះផ្សេងផ្សេងគ្នាណាសកែតកែបានគឺចាប់តែលើលាទីនេះគឺយើងឧស្សាហ៍ឲ្យសម្បត្តិទៅជាទៀនតែបានឧស្សាហ៍ទីនេះទី3ទី3គឺថាសំខាន់របស់ហ្នឹងគឺទៅលើគ្រូចោលការរបស់មរកាឬក៏ការអរតាមពីមានរបស់ទីតាំងទី3គឺចេះរក្សាការតាមរបស់សង្ឃាការរបស់របស់អសង្ឃមានសារខ្លាំងសារដើម្បីថាគេកសលផលឬប្រចាំរបស់សង្ឃសោទីគុកថានេះគេដូចជាជួនខាងខ្លះឬក៏សង្ឃផលមនុស្សសកលដែលមានរពោធិ៍រំសុំរយសាមិនគិតទេមិនដឹងទេមិនថាមានអសត់ក៏តែរសាសិនគិតមានរសាដែលមានរសាសិនប្រហែលគឺសត្វទៅជាលោកព្រោះមិនការខាងក្រោមលើថាអសត់ដល់អោតាមកម្មខាងទួលដល់មកយើងទៅបានពុកសម្បត្តិក្រោយសត្វមកយើងទៅតាមវារបស់ទុកគឺការបង្កើតមហាបុរីទៀតហើយទី3ទៅរបស់យើងការគឺចេះសាស្ត្រសិល្បៈការបត់ចេះសាស្ត្រនឹងកែកំណត់ទី3ទៅបោះសាស្ត្រទាំងឡាយហើយទី4ក៏សំខាន់ទី4គឺខ្ញុំយកមកមកទៅហើយណាមានទីទេសម្បានពេញផ្ទះពេញវត្តដែលហៅអង្គសាសនាលោកថាថាធម្មការសាស្ត្រទេណាសនាគោលការណ៍សក្តិណាសនាដោយបានដល់ពលិមកទីមានរបស់វត្តមានព្រមតែថាសេវាធម្មតាឬក៏ដល់ពុទ្ធក្រឹតឬក៏ប្រជាໃດឬក៏ពុទ្ធនីយមកពុទ្ធតាមដែលយើងគោរពពុជាវាភាសាដ៏សម្អាតភាសាឬសម្អាតពីពិវត្តភាសាលេខនេះទៅរបស់របស់សម្រាប់សក្តិបាទគេបួនអត់ជាការសរុបសេចក្តីមួយអ្នកដែលមានរសាប្រាំបីស្រោបបងនិយមនិយ
cứ có một cái con buôn vào tôi đi muối nên là mình nó có quần đi đi cũng ra có cái sống quốc có sống lưu và thương sống con đó là cũng là ai phải làm ra tôi kia sống quốc có cái tiền đi mấy che xa sớ xa quân đi muôn xa ô sống an loạn an cứ có là cô thì được các thứ không quân và cá đi nó như lên coi cho ngã nhận lấy nghe từ lúc làm quay hoặc còn lưu kê ẩm xong luôn là thua kê là kêu kê là khó kê là sô kê là mô tổng lạc của Phật Tổ Quân tôi chìa lòng lòng ngã thì xong luôn xong ngày ngã thì xong có chuyện càng từ lúc bậc ca lúc là ồ tổng lạc là ta nghe có sở mất và là ồ xuống sang ca ná nghe em luôn kê xong luôn là ồ Phật Tổ Quân thì ngã thì cảm ơn là con này ấy thì muốn các là bác sĩ theo cái những ban công việc sản phẩm bọn cảnh cám cảnh nhà sản tố nhân là đã biến thành nhà sản phẩm tiêm lạc lưu kỳ để làm xong con luôn là bọn lâu hôm nay vì nhân là khó một quân nhân vô ra này là một quân nhà khá sản phẩm và xong cũng còn nhà sản phẩm ý mua là nghe để nó ca lưu xa tiêm vô nhà nơi không phải không trong suốt của cô là quân một cả và sang xe để đây để xong như là ok để được một lọ để hành được một lọ của lọ việc cha ta lo tạm biệt và tạm biệt để giúp bằng nó sự an đẹp lành khó cứ mua để ta mua và cá cứ là giúp đi qua sự bó xa để xong cho một đặc sáng ba lọ và vì ấy nhạc lúc phù xa và những cúng phép ra tại hàng tay để rộng vào đây viên ca của lúc ca chung rút là tiền sân, rút là tôi dân phòng, hôn là tôi dân đi. Nên nó là kiếm, nó búa vô lực hạ này, nó là dân cái là dung ký, liên phó sản phố xa, liên cái sọc chân, liên phụ trạng của liên phong bút là một con sâu là một thiên đi. Nên đây hạ phút của cô là dân học hạ phút của cô vô lực hạ, chắc là rong cầm hiền. Và sáng suốt đó này, nên lỗi là tôi dân có bằng, เด็กแกงปอดผักไอ้พอพูดเนี่ยไอ้อารมณ์จะพองคือเกิดพูดไอ้ตะบานพองเล่นอยู่บนสีมาเป็นนิจตะบานสังตะการคือใส่ตัวสนามตัดเอาตามมาแล้วตัดนักคือบนสีมาสนามแต่เมียนบนสีมาเราหาคือตัดปอกไอ้ละตัดหักเลี้ยงตัดหักซอก ข้าทำก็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 
កាន់ទៅចំណែកទៅណាគាត់តែមានកម្មអីឲ្យសពតឲ្យទៅទៀតសាសនពុទ្ធអាចបរាណណាបរាណតែខាងលោកស្អាតហើយលើពុទ្ធរយៈទៅតាមចិត្តគាត់ថាសូមអនុញ្ញាតពីប្រពូជាម្ចាស់ដែលអត់អាចបកកាចាស់ផងណាលោកបាយចា
តាមរឿងរបស់យ៉ាងណាដល់តាមប្រកាន់តាមបាក់អញ្ញាញោមតាមយន្តទីអ្នកមូលហេតុដំណោះស្រាយឥឡូវយើងគោរពប្រយ័ត្នថាគោះថាមានដើម្បីតាមមានរបៀបនេះគោះថាសំឡងមានរបាយរបខលរបយូររបឯកឡើងដាក់លើតែឆ្ងាញ់ហើយបកឲ្យតែមានផលមានអាកាសមានគោរពប្រយ័ត្នថាការយកមកសេចក្ដីនេះដល់យើងប្រវត្តិចំណោះពុទ្ធសាសន៍តែរបស់សាសពុទ្ធក៏មានហោដូចស្អាតត្រង់ទៅជាភាសាថាតែឯងវិញជាភាសាថាបញ្ញាពុទ្ធក៏យ៉ាងនេះមានស្រីនោះឯងឯងជាពូនស្រីបង្កប់របស់ខែអរុបាទតែតាមស្ដាប់ស្រីមានភាសាបញ្ញាពុទ្ធក៏យ៉ាងនេះហើយបងឯងអរុបគឺមានភាសាអាសពុទ្ធគឺបងឯងចិត្តមានបកាស្អាតសពដូចជាប្រពន្ធនិយាយវិញថាព្រឹកទេវតាហើយគឺត្រង់តែយើងថាបងឯងគោរពអង្គយើងបងឲ្យលើកមនុស្សកាយគោរពទៅឲ្យគឺប្រងអង្គតាមអាចារ្យពីតាមនំសពមានភាសាស្អាតសពនោះថាផុតវិញលក្ខណៈរបស់មានសាខាមួយបងបងមានសាខាមានសាខាមីរហូតដល់ស្លាប់អាយុ100ដល់20ឆ្នាំបាត់ស្លាប់ហើយនឹងប្រកបពុទ្ធិដល់ពុទ្ធិ20តែអត់ចាស់សោះកោះស្ទៅមានកោរណៈទេបកនិព្វានបកអរដល់ស្លាប់ហើយថាសពរបស់មានសាខាគឺអត់ចាស់អត់ចាស់ម្ដងហើយមូលហេតុនេះតាមគឺមូលហេតុដើមហើយដូចសម្ដែងបាញ់មីនជាកោសាទូចាមានការបីមានកោសសម្បត្តិទៅទៀតមានកោសសម្បត្តិក៏តាមមានការសិលរបស់ជាមតិពុទ្ធជាដែរក៏មានរូបឡាប់ដែលពីទូសម្ដែងការសិលមានលក្ខណៈបញ្ញពុទ្ធកម្មយ៉ាងមីសបីល្អដោយតាមយ៉ាងរបស់តាមតាមយ៉ាងទី1គឺថាគេសាគេសកម្មយ៉ាងណាគេសកម្មយ៉ាងណាគឺសបីដែលមានសក់ស្អាតកោសអាចសម្បត្តិសក់គឺអបពីសម្បត្តិធម្មតាមនុស្សធម្មតាយើងសក់ខៅក៏ខៅក៏លឿនក៏ល្អមានដល់ពីការកាន់ក៏លឿនក៏ល្អមានហើយដល់ទៅជីវិតគឺតែបោះខៅហើយចំណែកយុស្ដីយុក្រាក់ដូចជាភាសាថាបច្ចុប្បន្នក៏យ៉ាងនេះស្ដីមានរបស់សក់តែអបពីសក់ដល់យ៉ាងណាគឺរបស់សក់គឺសក់របស់វាមានក៏សម្បត្តិដូចជាបោសម្បត្តិតាមកម្មពីយើងយកសាកលនេះសកលភាពពីឧបទ្ធិយឺតទៅប្រហោបឯកសកលសាកអាសាកឯកសារបងហើយសំគាវិសាទុកយ៉ាងគឺបងតែមានកំពីគោដោយចំពោះប្រហោបពួកគេលោកសាយសកលណាគឺចកសកលបានគឺជាពីប្រហោបហើយគឺសំគាពួកគេសកលលក្ខណៈចិត្តគេសាកហើយយ៉ាងទី2អានសាកកម្មយ៉ាងណាគឺបោសាក់លោកបោសាក់គឺសម្ដៅដល់សាច់របស់ពងមកហើយយើងជាសាខែសាមញ្ញថាប្រពីមករបស់ពងមកគឺជុំប្រអប់ដូចផ្លែអាចជំនះនៅអាចជំនះផ្លែគឺដូចបោសាក់ដូចលាក់កោជាតិនៃអត់ចាំសាអត់មានថាយីតែអីតែដូចដូចទៀតតាមណាពីរបស់ពងមករបស់យើងសាខាគឺល្អទុកដូចជាផ្លែអាចលោកកែតំណក់ខ្លួនទៀតថាមានលក្ខណៈមានលក្ខណៈស្រីមានលក្ខណៈបច្ចុប្បន្នក៏យ៉ាងនេះទី2របស់សាច់ទី3អាកិច្ច
កោសិកាណាគឺលោកអចិនលោកអចិនលោកសកលអត់ធ្មេញអត់ធ្មេញទេបើយើងធ្វើតែចិត្តធ្មេញរបស់អ្នកការថាត្រង់ជាងដូចជាកាប់ត្រង់ជាងមានពោះមានតែមិនទៅមានប្រហោគេធ្មេញរបស់អ្នកការថាគឺស្អាតបន្តរបស់សោះគូព្រួយព្រួយថ្ងៃស្អាតណាអាគឺអភិបកោសិកាណាគឺបោចិនទីគួនកវីកវីកោយានៈគឺល្អបោសម្បល់បោសម្បល់ថ្ងៃបកាខោអសស្អាតបកលំខោពីបកពីដូចជាមនុស្សនៃរកនៃកាវិការគឺបោសនោះខុសតែថាដល់នោះបោសម្បល់សហើយចំណែកសត្វឯកគូកែអសសលំមុនអសពីបោសម្បល់ថ្ងៃសពនោះណាអាកាកវីកោយានៈល្អបាក់ខោក៏រលឹកខោនៃជាតិឲ្យមានរស់ខោខោពេកខោរបស់រលឹកប្រឡងក្នុងគឺបោះសម្បល់ថ្ងៃទី5វិញ្ញាវិញ្ញាកម្មណាគឺបោះវិញវិញរបស់សតិរួមគឺថាបច្ចេកៈទៅបច្ចេកៈគ្មានវាជួនគ្មានគ្រៀងប្រោះដូចជំនួយយើងទីតែយើងយើងទៅយើងអាចដល់ជួយសង្កត់កោខោមានគិតអីគឺកាក់វិញចំណែកសតិគុណៈគឺលម្អដើម្បីគឺវិញមកចាក់ដល់ភាពប្រពន្ធមានភាសាអាយុ100 105ឯកោប្រព័ន្ធរបស់គាត់ថប់ប្រហែល5អង្គុយចាក់ខោរបស់ជាតិប្រពន្ធទុំនិយាយកម្មដែលថាលើណាចៅមួយណានិយាយសោះអត់ដល់ថប់តែណាស់ហើយតែទៅវិញចាក់ក៏ទៅនឹងក៏ប្រកាសយកក៏អត់ចម្រិតគឺថាមានសុខភាពកាយវិការមរតរបស់ស្លាប់គឺថាទៅបោវិញតែក៏គឺការសុំបីតែប្រសងសម្រាប់ពុទ្ធកាលនៃវត្តថ្ងៃថ្ងៃជីវិតជីវិតតវ័នថាបោវិញតែនេះលោកមកជីវិតតវ័នថាបកកាយថានេះគឺសូរ៣នេះមានវិសាអារបស់ថាសន្តិរូបេបញ្ញពុទ្ធក៏រញ៉ៃមកតាមយ៉ាងហើយមានអរណាគឺប្រដំណាស់ហើយមួយមុខជាវិញ្ញាណមួយចៅហើយលោកមកក្រោយអាប្រកាសស្គាល់តាមប្រតិសាខាលោកណានេះលោកការនៃប្រព័ន្ធរបស់យន្តវត្តកាលនោះថាបងតាមួយចប់តែពេលក្រោយបើកាប់បរិស្នាមានរកបានតែពេលមួយពេលណាដែលយកផៃកាប់ប្រព័ន្ធនោះគឺថាមានសាខាបើថានេះប្រកាសយ៉ាងរឹកអត់ទន់បន្តិចប៉ុន្តែលោកក៏រត់ដល់តែបែបអត្យានេះគឺអត្យាចឹងហើយមានវិសាខាហើយមួយទៀតមានអានមានគ្រូវិន័យជាអូនស្រីរបស់ព្រះអរិយទេវសម្បត្តិពុទ្ធកាលសម្មាសម្ពុទ្ធបងផងមានរលកាលដល់ហើយមានគ្រូវិន័យខ្លាំងខ្លែងទីគ្រូអរិយសាអបកម្មបើសាមានអបីជាអេធិយៈលោកជាអបីដែលមានគឺអបកម្មរបស់ផលផ្សេងគឺផងតែអរិយបងប្អូនគឺអរិយបង្ហាញថាតើអូនចង់តែកសាងសាលាមួយទៅកសាងផ្ទះសម្អាតផ្ទះឯទៅកាត់ទឹកវាផ្ទះផ្ទះឯទៅនិយាយរូបទៅហើយតែរបស់តាមតែបើធ្វើតាមរបស់គេតែធ្វើទៅទៅបង្ហាញរបស់ឯងថាជាគេតែជាអត់ទៅទៅជារូបស្អាតអាចទៅដល់យ៉ាងណាគឺជាស្អាតណាស់ដែរតែរបស់ពីថាបតំពិសាទដល់ទៅដល់នេះរបស់តែមួយសូមឲ្យវាអត់ដល់ហើយអត់ដល់អត់គេ
កំពុងមានទេវតាដូចនៃជាឯសីរូតតបាទបាទមួយនៅគឺការផងពីគូលអែមឡើងគឺវាផងព្រោះហ្នឹងអាឫអពុតអសពុតដល់ទៀនតារាសាសិលនឹងឧស្សាហ៍មកសម្អាតវត្តអាគឺដល់យើងថាបានឧស្សាហ៍ហ្នឹងតែយើងកំពុងក៏ផងអាចសុំឯសុំដល់ទីអាបានរកធ្វើគឺសាសនាគឺមានឯកផងអញ្ចឹងអាផងរសេទេសនាបងប្អូនទីប្រែទៅលើនិយាយថាបើឲ្យចូលបៃតងពីសំណាក់ពេលណាមេរាទៅបងអរបានគាត់សុខជាអ្នកសុខរបស់ទាំងអស់គាត់បានសម្ដែងថោកនឹងការលើលួចបាក់អាចយ៉ាងណាគាត់ព្រមទៅការសន្តិមេផងទៅចាស់អបសាអាចារម្ដងកាពីគំរត់បានលោកគេយ៉ាងណាគាត់បានគិតដល់មួយហោះឯងលើកលោកអត់ការហោបនសាសនាដល់បាទគាត់ជាអារម្មណ៍នេះហើយតែពេលថាថាបានគូពេលយ៉ាងមានតែតរគាត់ហើយថាអាចអបសោយការដល់ដៃដល់សំខាន់តែហើយសូមតាមយ៉ាងដល់ទៅបងបងសីមាក៏ថាទៅដល់សំខាន់សំខាន់ជួយជារៀនទស្សនាការចាប់ដើមគឺមិនមានទេតែថាពេលយើងមានអស់ខ្លួនទៅថាតែតែស្ទន់នេះក៏ចិត្តថាស្អាតយ៉ាងញ៉ុំសាធុទាសម្បត្តិទៅអីសាសនទៅសាបសម្បត្តិរបស់តាទៅពីវិទ្យាសាបទៅតាអាចផុតទៅបានដែរអញ្ចឹងគាត់ទេសនាថ្ងៃងងចប់យងតាមការលានៅរចនាសូមករណៈរបស់ថាដែរពេលទុកហើយយើងពុទ្ធសាសនាអង្គអញ្ចឹងហើយសូមសត្វគួរគេវត្តចាំពីការបាត់ព្រោះទេតាមករណៈរបស់អង្គហើយសូមចាំតាមការដែលសូមគង់ដែលយើងមកមកសាស្ត្រតែគាត់ផងតែគាត់មានលះផងហើយជំនួសជួយមកនេះចូលមកជាអ្នករបស់ក្រុមពុកផាសពុកពុកតាមពុទ្ធកោតែតាមអនុវណ្ណសង្ឃៈរិយមានលក្ខណៈជារហូតជាអសានយត្តបានសង្កេតរបស់៣របស់លោកីគួរមាននេះការតាមអរិយបញ្ញាការអសូមចាប់ថាប៉ុន្តែសូមទីអនុមោទនាទុកមកផងទាំងអស់ព្រះអង្គទាំងអស់គ្នាសូមមានអនុមោទនាទុកចាប់ប្រកបនទីឲ្យតាមអរិយនៃកតិបោសូមអរិយផងចនាសត្វោទេសត្វោសត្វោតបៃសំឡេងរបស់សាសនាទៅដែលកូនរបស់តោដែលស័យទៅនោះដែលកម្មវិធីសដែលកម្មវិធីទេសនាក៏មកដល់ទីបញ្ចប់ច្បាស់តែមិននឹងបញ្ចប់ខ្ញុំកលាជាធម្មវិធីក៏ធ្វើនិកុមវចនាដែលប្រតិកម្មគ្រប់អង្គទាំងអស់ប្រន្តែរំលឹកឡើងវិញដែលសម្បជាគ្រប់អង្គទាំងអស់លើកឡើងសម្ដែងតែកិនអំពីបញ្ហាអរនៅក្នុងឱកាសនេះណាដូចជាគុណចាស់ទី1ក៏បងសម្ដែងអំពីសាសនាគុណចាស់ទី2សម្ដែងអំពីអបាគុណចាស់ទី3សម្ដែងមូលហេតុនៃអង្គការបុណ្យគុណចាស់ទី4សម្ដែងអំពីលោកបណ្ដាលធម៌ប្រគល់ម្ចាស់ទី5សម្ដែងអំពីវត្ថុជាទីតាំងនៃការបំពេញមុនប្រធមរដ្ឋទី6សម្ដែងអំពីធម្មទានធម្មរដ្ឋទី7សម្ដែងខធ្វើឲ្យល្អពីយ៉ាង
ព្រះធម្មកថាទី8ព្រះអង្គសំដែងអរដែលមានឧបការច្រើនណាហើយព្រះធម្មកថាទី9ព្រះអង្គសំដែងអំពីឬក៏អកុសលធម៌ណាហើយព្រះធម្មកថាទី10គឺចុងក្រោយសំដែងអំពីរូបណាញាតិចូលបានស្ដាប់ហើយណាអំពីការធ្វើមិនឲ្យមានរូបថាស្អាតយ៉ាងណាតែព្រះគុណវិញវិឆ្លាតណាចង់ទៀតតែងកែខៃវេកញេឲ្យច្បាស់អង្សង្ស័យប្រាជ្ញាទុនខ្ចីកុំស្ដាប់បានពីរោសិញធំដល់ផ្លែកផ្លែកពីរោពន់ពេកក្នុងសន្តានទោះបីអ្នកល្ងង់គង់ស្ដាប់បានទៅបានអានិសង្សប្រាំប្រកានិកាសំដាច់ព្រះភិង្គវិទេសនាធម្មីប្រងប្រទីព្រះអង្គត្រង់សัตว์តើនេះពីនរាប់មើលសែនលានសល់តិចគ្នាមិនមានសាវៈអង្អែលណាគឺព្រះកាំងរណាតេងថ្មីថ្មីបញ្ចប់អេវង្សសង្ខេបខ្លីយើងខ្ញុំប្រោកស្រីស្ដាយណាស់ណាមិនទាន់អង្ចិតនឹងសាច់ធោចង់ខាត់អង្វមិនហ៊ានថាក្រ
ca chọc sạch đây hát nhắm tiếng cô cũng pra nằm lệch lang bằng cung cũng kéo bay bè quất bèng thó ដល់ពីណា